ក្រោយខ្ញុំខុសនឹងថតភាពវីដេអូស្អាតជូនបងប្អូនទស្សនាជាប្រចាំចឹងហើយបងប្អូនជួយផ្ដល់កម្លាំងចិត្តនិងជួយតាមដាននៅ channel របស់ខ្ញុំនិង page របស់ខ្ញុំម្នាក់មួយផងបងប្អូននិយាយទៅគឺមើលទៅទេសភាព view តรงនេះគឺស្អាតហើយនេះគឺពេញស្អាតដោយណាបងប្អូនទាំងពលិថ្ងៃទាំងទេសភាពទាំងអាគារទាំងផ្ទះប្រជាពលរដ្ឋហើយនេះគឺស្អាតខ្លាំងណាស់បងប្អូនមិនងាយមានទេវីដេអូបែបនេះហើយបងប្អូនសូមទស្សនាហើយក៏ជួយចុចតាមដានរយៈ channel ខ្ញុំបាទនិង page ខ្ញុំបាទដើម្បីបានវីដេអូថ្មីបន្តទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាអានេះគឺខ្ញុំរៀបថយមករៀងឆ្ងាយបន្តិចខ្ញុំចង់បាន view ឲ្យវាធំបន្តិចឲ្យរៀងស្អាតបងប្អូននេះគឺខ្ញុំយក view ទាំងនេះគឺឲ្យវាឆ្ងាយចឹងមកវាស្អាតណាស់បងប្អូនមើលទៅទលាយធំមើលទៅពេញភ្នែកដោយបងប្អូនចឹងហើយនេះជាវីដេអូបន្តបន្ទាប់នៅពេលក្រោយខ្ញុំនឹងមានវីដេអូផុសបន្តបងប្អូនដែលតាមដាន channel របស់ខ្ញុំនិង Facebook page របស់ខ្ញុំគឺបងប្អូនតាមដានមិនខកបំណងទេដោយសារតែខ្ញុំឧស្សាហ៍ផលិតយករូបភាពទេសភាពកន្លែងដែលស្អាតជូនបងប្អូនស្នេហ៍ចឹងណាបងប្អូនចឹងបងប្អូននៅតែទស្សនាឲ្យចប់ទៅដើម្បីបានវីដេអូនឹងដល់ទីបញ្ចប់គឺផ្ដិតយកទេសភាពស្អាតនៅពេលដែលបងប្អូនចូលទស្សនាគឺធ្វើឲ្យអារម្មណ៍បងប្អូនពេលអារម្មណ៍បងប្អូនស្រស់ស្រាយនៅពេលដែលឃើញទេសភាព